ខេសួស្តីអ្នកនរគ្នាថ្ងៃនេះយើងនឹងរៀនអំពី IP subnetting ហើយគោលបំណងក្នុងការរៀន IP subnetting នៅក្នុងមេរៀនមួយនេះគឺយើងនឹងមាននិយាយអំពីអ្វីទៅជា subnetting ហើយឲ្យអ្នកនរគ្នាដឹងអំពីអត្ថប្រយោជន៍នៃការធ្វើ subnetting ហើយចុងក្រោយគឺយើងនឹងដឹងអំពីវិធីក្នុងការបែងចែក subnetting ហ្នឹងអូខេអញ្ចឹងកុំឲ្យបងអង្គយូរយើងទៅស្គាល់អីទៅជា subnetting អ្នកនរគ្នាអញ្ចឹង subnetting គឺជាដំណើរការនៃការបែងចែក network មានដំណើរការឬក៏វិធីសាស្ត្រក្នុងការបែងចែក network របស់យើងឲ្យទៅជាផ្នែកតូចៗបាទដែលផ្នែកតូចៗហ្នឹងគេហៅថា subnet ឬក៏ sub network ហ្នឹងឯងគឺក្នុងគោលបំណងដើម្បីឲ្យវាងាយស្រួលក្នុងការគ្រប់គ្រងបាទយើងអាចមើលរូបនេះបន្តិចទៅមានន័យថាយើងមាន network អូខេតើមកយើងបែងចែកវាទៅជា network តូចៗអា network មួយហ្នឹងហើយអា network តូចៗហ្នឹងគេហៅថា subnet អត្ថប្រយោជន៍នៃការធ្វើ subnetting គឺមានច្រើនដូចយើងនិយាយមុនហ្នឹងអញ្ចឹងគឺងាយស្រួលក្នុងការគ្រប់គ្រងបាទធ្វើឲ្យ IT administrator របស់យើងគឺមានភាពងាយស្រួលហើយវាកាត់បន្ថយនៅអាគេហៅថាចរាចរណ៍គ្មានប្រយោជន៍ដែលយើងហៅថា wasted traffic ឬក៏ broadcast traffic ហ្នឹងអញ្ចឹងកាលណាវាកាត់បន្ថយអាហ្នឹងវាធ្វើឲ្យចំណេញ bandwidth ក្នុង network របស់យើងហ្នឹងហើយបន្ទាប់ទៀតគឺវាអាចឲ្យងាយស្រួលក្នុងការកំណត់ security policy ផ្សេងៗដូចជាការធ្វើកំណត់គេហៅថា rule firewall របស់យើងណាហើយវាក៏ងាយស្រួលក្នុងការដោះស្រាយបញ្ហាដែរកាលណា network វាតូចវាងាយស្រួលក្នុងការគ្រប់គ្រងអញ្ចឹងវាក៏ងាយស្រួលក្នុងការដោះស្រាយបញ្ហាដែរមានន័យយើងអាចដឹងថាបញ្ហាវាមកពីប្លុកណាអីចឹងទៅបាទហើយវាមានច្រើនទៀតហើយឥឡូវនេះយើងចូលដល់ឧទាហរណ៍មួយចុះណាឧទាហរណ៍ថាក្នុងស្ថាប័នមួយគេមានគម្រោង network របស់គេអញ្ចឹងហើយគេមានផ្នែករបស់គេណាគេមានជា network សម្រាប់អតិថិជនភ្ញៀវរបស់គេហ្នឹងហើយ network មួយគឺសម្រាប់ server ហើយ network មួយទៀតគឺសម្រាប់ឲ្យបុគ្គលិកអញ្ចឹងទៅអញ្ចឹងទេគេឲ្យយើងនឹងជួយបែងចែកណា IP address ទៅកាន់ network មួយហ្នឹងឲ្យវាដាច់ដោយឡែកពីគ្នានៅក្នុងនោះគឺគេឲ្យ IP rank មកហើយនឹង IP rank 192.168.1.0/24ហ្នឹងមកហើយគេឲ្យយើងរកឲ្យគេនៅ4ចំណុចរក network ID broadcast ID IP host range ហើយនិង subnet mask ហើយទាំងអស់ហ្នឹងយើងនឹងបញ្ចូលនៅក្នុង slide បន្ទាប់អូខេតែមុននឹងចូលដល់របៀបធ្វើបែងចែក network ហ្នឹងគឺយើងត្រូវយល់ដឹងអំពី IP address បន្តិចសិនណាអញ្ចឹង IP address គឺទូទៅគឺជាទម្រង់មួយដែលគេសរសេរឡើងដោយមាន4 block ដែលយើងហៅថា octet ណា4 octet ហើយក្នុង4 block ហ្នឹងគឺមានលេខពីមួយ block មានលេខពី0ទៅ255ដែលបែងចែកដោយសញ្ញាចុចដែលយើងមើលឧទាហរណ៍ក្រោមនេះឧទាហរណ៍ថាគេមាន IP 192.168.1.34ហើយនៅក្នុងឧទាហរណ៍ហ្នឹងដែលយើងនិយាយហ្នឹងគឺជា IPv4 version 4ហើយយើងអត់បាននិយាយដល់ IP version 6 version 6ទេហើយឧទាហរណ៍ដែលយើងឲ្យមកគឺ 192.168.1.34/24 ចុះដែល/24នេះគឺ subnet mask អញ្ចឹងមានន័យថា IP គឺបែងចែកជា2ផ្នែកដែលបែងចែកដោយសារ subnet mask ហ្នឹងតែម្ដងឧទាហរណ៍ដែលយើងឲ្យ subnet mask /24មកបាទ/24មកមានន័យថា3 block ដំបូងហ្នឹងគឺជា network ID ដែលបែងចែកដោយ/24ហ្នឹងហើយបើយើងនិយាយទៅជាគេថាប្រព័ន្ធ copy គឺមានន័យថាមួយ block ហ្នឹងគឺមាន8 bit បាទ8 bit 8 bit 8 bit ចឹងទៅអូខេអញ្ចឹង24 bit ដំបូងហ្នឹងដែលយើងបែងចែកដោយ subnet mask ហ្នឹងគឺជា network ID ហើយ network បន្ទាប់ពី network ID ហ្នឹងគឺគេហៅថា host ID បាទ host ID បាទអូខេហើយបើយើងនិយាយពី format ដែលយើងបំបែក format ទៅឲ្យយើងឃើញទាំងអស់គ្នាថា IPv4 ហ្នឹងពេលបំបែកប្រព័ន្ធ code 10ណាផ្នែកខាងឆ្វេងប្រព័ន្ធ code 10ហើយផ្នែកខាងស្ដាំហ្នឹងគឺប្រព័ន្ធ copy អញ្ចឹង IP 192.168.1.34បើយើងបំបែកទៅប្រព័ន្ធ copy គឺវាបានលេខដូចយើងឃើញនៅក្នុង slide របស់យើងហ្នឹងបាទ8ខ្ទង់ទាំងអស់នៃលេខ1និង0លេខ1លេខ0ហ្នឹងហើយ subnet mask ដែលឲ្យមក/24គឺបើយើងសរសេរជាប្រព័ន្ធ code 10របស់យើងលេខធម្មតាយើងហ្នឹងគឺ 2.55.255.255.0 ដែលយើងបំបែកទៅប្រព័ន្ធ copy គឺដូចយើងឃើញហើយគឺមានន័យថាមានលេខ1រាប់ពីឆ្វេងទៅស្ដាំហ្នឹងគឺលេខ1ទាំងអស់24ខ្ទង់ហើយក្រៅពីហ្នឹងគឺលេខ0
ហ្នឹងហើយដែលស្លាស់24មានន័យថាមានលេខ1 24លេខអូខេឥឡូវបន្ទាប់ពីយើងយល់ខ្លះពី IP address ហើយណាយើងដឹងអីគេ subnet mask ឥឡូវយើងចូលទៅកាន់បន្តទៀតចំណុចបន្ទាប់ទៀតគឺខ្ញុំហៅវាថា magic subnetting table ចា៎អ្នកនរគ្នាគឺត្រូវចាំតារាងមួយនេះព្រោះតារាងមួយនេះគឺអាចឲ្យអ្នកទាំងអស់គ្នាធ្វើការបែងចែកធ្វើ subnetting ហ្នឹងគឺងាយស្រួលមែនតើដែលតារាងមួយនេះគឺវាមាន4ជួរដេកទី1គឺ subnet មានន័យថាចំនួន subnet អូខេអញ្ចឹងមានចំនួន subnet គឺមានលេខ1លេខ2លេខ4ដែលគុណនឹង2រហូតបាទអញ្ចឹង1គុណ2 2គុណ2គុណបន្តបន្ទាប់យើងបាន1 2 4 8 16 32 64 128និង256នេះគឺជាចំនួន subnet បាទហើយបន្តមកទៀតជួរដេកទី2គឺជាចំនួន IP address វិញម្ដងបាទចំនួន IP address គឺផ្ទុយពីចំនួន subnet មានន័យថាក្នុងមួយ subnet មាន256 IP បាទអញ្ចឹង2 subnet យើងចែក2វិញមកអញ្ចឹងបាន128 64 32 16 8 4 21បាទបន្ទាប់មកទៀតយើងនិយាយអំពី subnet mask ឬក៏យើងហៅថា net mask ហ្នឹងបាទអញ្ចឹងទេកាលណាឥឡូវយើងមើលការពណ៌ក្រហមហ្នឹងចុះអញ្ចឹងកាលណា subnet មួយក្នុង subnet មួយគឺមាន IP address ចំនួន256ហើយបើសិនជាយើងនិយាយពី subnet ពី net mask របស់វាគឺ /24 បាទអានេះយើងត្រូវចាំមូលហេតុអីគឺយើងនឹងនិយាយនៅក្នុងមេរៀនផ្សេងទៀតតែឥឡូវអ្នកនរគ្នាត្រូវចាំកន្លែងហ្នឹងមានន័យថា subnet ចំនួន subnet ស្មើ1គឺវាមាន IP address ចំនួន256ហើយ net mask របស់វាគឺ /24 អូខេហើយ24បូក1រហូតទៅនៅក្នុងnet mask ហ្នឹងអញ្ចឹង/25 /26 27 28 29 30 31រហូតដល់32បាទចំណាត់32មានន័យថាចំនួន subnet 256 subnet ក្នុងមួយ subnet គឺមាន IP តែមួយទេហើយបើយើងគិតជា net mask របស់វាគឺ /32អូខេហើយចំណុចនៅក្នុងជួរដេកចុងក្រោយនេះគឺវាដូចតែ net mask ធម្មតាទេប៉ុន្តែយើងសរសេរជាទម្រង់ចុចពេញម្ដងបាទទម្រង់ចុចនេះគឺបានមកមិនខ្ញុំជិលសរសេរច្រើនពេកវាវែងបាទហើយតារាងយើងតូចអញ្ចឹងមានន័យថាខ្ញុំដាក់ចុច0ហ្នឹងគឺមានន័យថា255.255.255.0 បាទអញ្ចឹងដូចគ្នាដែរ120.128ហ្នឹងមានន័យថា255.255.255.128អូខេហើយរៀងតទៅចុច192.140.248.254.255អានឹងបានមកពីណាបាទគឺបានមកពីយើងបូកចំនួន IP ចូលទៅបាទមានន័យថាចាប់ផ្ដើមពីចុច0អញ្ចឹងយើងបូកចំនួន IP របស់នឹងមកមានន័យថាចុច128ហើយ128នេះបូកថែម64នោះទៀតបាន192បូក32ទៀតបាន224រៀងទៅអញ្ចឹងទៅអូខេអញ្ចឹងអានេះយើងឲ្យយល់ហ្នឹងតែអ្នកនរគ្នាអាចចាំអាហ្នឹង table ហ្នឹងទុកព្រៀនវាយកទៅទុកប្រើប្រាស់អញ្ចឹងទៅបាទថតទុកអញ្ចឹងណាអូខេឥឡូវយើងទៅបន្ទាប់ទៀតពីយើងបានយល់ពី table ហ្នឹងហើយការបែងចែក subnet mask គឺងាយស្រួលមែនតើអូខេតោះយើងត្រឡប់មកកាន់ឧទាហរណ៍របស់យើងវិញមានន័យថា network របស់គេដែលឲ្យយើងបែងចែកហ្នឹងគឺគេមាន IP 192.168.0/24ហើយគេចង់ឲ្យយើងបែងចែកទៅកាន់3 network ដើម្បីយកទៅដាក់ឲ្យ network មុនហ្នឹងមានភ្ញៀវ network server ហើយនិង network របស់បុគ្គលិកអូខេហើយគេឲ្យយើងរយគេមានន័យគេចង់បាន3 network ណា3 subnet ហ្នឹងហើយគេចង់ឲ្យយើងរកnetwork ID របស់ network មួយហ្នឹង broadcast ID IP host range IP host range មានន័យថា IP ដែលយើងអាចយកទៅដាក់ឲ្យម៉ាស៊ីនប្រើប្រាស់បានអូខេហើយនឹង subnet mask របស់ subnet មួយហ្នឹងហើយអូខេអញ្ចឹងមានន័យដើម្បីធ្វើអានឹងរកអានឹងបានគឺយើងត្រូវចាំតារាងមុននឹងដែលយើងបាននិយាយគ្នាហ្នឹងបាទអញ្ចឹងយើងមើលតារាងហ្នឹងអស់គ្នាហើយយើងមើលតារាងហ្នឹងហើយយើងឃើញយ៉ាងម៉េចយើងឃើញថា3 network
បើយើងមើលក្នុងចំនួន network ណាចំនួន subnet ហ្នឹងគឺវាអត់មានទេបើយើងយកអា1មានន័យថាខ្វះបើយើងយក2មានន័យថាវានៅតែខ្វះអញ្ចឹងមានន័យយើងយក4បណ្ដោយឲ្យទុកចិត្តឲ្យលើសបន្តិចតែយើងអាចយក8ណា8វាឆ្ងាយពេកហើយអញ្ចឹងយើងយកលេខ4ហ្នឹងចំនួន subnet 4វាប្រៀបធៀបទៅវាខុស3តែបន្តិចទេអញ្ចឹងយក4ហ្នឹងមកអញ្ចឹងបន្ទាប់ពីយើង select បានចំនួន subnet 4ហ្នឹងហើយយើងធ្វើមិនឥឡូវយើងដាក់បំពេញតារាង subnet 4ហ្នឹងមកបន្ទាប់មកយើងចាប់ផ្ដើមរកដំបូងគេគឺ network ID ហ្នឹងតែម្ដងដើម្បីរក network ID គឺ IP របស់យើងនេះ 192.168.1.0 ហ្នឹងគឺ A ដំបូងបំផុតហ្នឹងឯងសម្រាប់យកទៅដាក់ subnet ទី1ហ្នឹងឯងអញ្ចឹងណាចឹងយើងដាក់វាមកបន្ទាប់ពីដាក់វាមកហើយយើងចង់រក network ID របស់ subnet បន្ទាប់ទៀតអាទី2ហ្នឹងទី3ទី4នេះយើងធ្វើម៉េចគឺយើងត្រូវបូកបន្ថែមជាមួយនឹងចំនួន IP address អញ្ចឹងចំនួន IP address យើងគឺ64មិនអញ្ចឹងឯងអញ្ចឹងបន្ទាប់ទៀតគឺ 192.168.123 បូកថែម64មកបូកថែម64ទៀតបាន192អូខេឥឡូវយើងអាចរកឃើញ network ID របស់subnet mask មួយហើយឥឡូវយើងទៅរក broadcast ម្ដងអូខេអញ្ចឹង broadcast ID ខ្ញុំបញ្ជាក់តិចគឺជា IP ចុងក្រោយនៅក្នុង subnet មួយហ្នឹងអញ្ចឹង IP ចុងក្រោយងាយស្រួលរកដែរមែនទេគឺយើងយក subnet របស់បន្ទាប់នឹងដកចេញមួយមកឧទាហរណ៍ថា broadcast ID របស់ subnet ទី1ហ្នឹងអញ្ចឹងយើងយក64ហ្នឹងដកចេញមួយអញ្ចឹងបាន 192.168.63 បាទហើយដូចគ្នាអាទី2យកអាទី3ដក1មកដក1មកអញ្ចឹងគឺយើងអាចរក broadcast ID របស់ subnet មួយបានហើយឬក៏បើអ្នកទាំងអស់គ្នាអត់ចង់ដកទេធ្វើម៉េចអញ្ចឹងយើងដឹងថាចំនួន IP របស់ចំនួន IP នៅក្នុង subnet មួយហ្នឹងគឺមាន64មិនអញ្ចឹងហ៎ដោយសារយើងរាប់ចេញពី0ទៅអញ្ចឹងយើងត្រូវទៅដល់63ហ្នឹងឯងបានចំនួន64ហ្នឹងអញ្ចឹងឯងអូខេបន្ទាប់មក IP host range ហ្នឹងយើងរកយ៉ាងម៉េចIP host range គឺជា IP ដែលនៅចន្លោះ network ID ហើយនឹង broadcast ID អញ្ចឹងស្រួលទេមិនអញ្ចឹងឯង192.168.1.1ទៅ62ព្រោះ broadcast ID យើង63អញ្ចឹងទៅដល់62ដូចគ្នាបាទ IP host range ផ្សេងគឺពី65ទៅដល់126ពី129ទៅដល់109អូកន្លែងនេះខុសបន្តិច error តិចអញ្ចឹងកន្លែងនេះគឺវា193ទៅដល់254អូខេអញ្ចឹងខ្ញុំកែឲ្យតិចអូខេឥឡូវបន្តមកទៀតយើងរកឃើញ IP host range ហើយយើងធ្វើមិនទៀតយើងទៅរក subnet mask ម្ដងបាទព្រោះសំណួរគេឲ្យយើងរក subnet mask អញ្ចឹង subnet mask ស្រួលទេបាទនេះ/26ហ្នឹងឯងបាទឬក៏យើងចង់សេយើងតម្រង់ពេញ 255.255.255.192 បាទហើយដូចគ្នា4 3ទៀតគឺដោយសារតែ network យើងដូចគ្នាទាំងអស់អញ្ចឹង subnet mask គឺដូចគ្នាឥឡូវលំហាត់យើងចប់ប៉ុណ្ណឹងងាយស្រួលមែនតើអ្នកនរគ្នាបាទហើយនេះជាវិធីក្នុងការប្រើប្រាស់ table ប៉ុន្តែនៅក្នុងមេរៀនបន្ទាប់ទៀតយើងនឹងនិយាយលើសពីហ្នឹងបាទហើយយើងអាចប្រហែលជានិយាយអំពី subnetting advanced តិចទៅណាហើយយើងនឹងប្រហែលជានិយាយអំពី supernetting ផងដែរបាទអរគុណសម្រាប់ការទស្សនាអ្នកនរគ្នា